សួស្តីអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយជាមួយនៅ Channel Itogam អូខេអញ្ចឹងនៅក្នុងវីដេអូខ្ញុំមួយនេះដែរគឺមកប្រាប់អ្នកទាំងអស់គ្នាជាមួយនឹងរបៀបរកភ័ញឲ្យបានលឿននៅក្នុង event ពេចពណ៌លឿងអ្នកទាំងអស់គ្នាអញ្ចឹងភ័ញហ្នឹងនៅពេលដែរអ្នកទាំងអស់គ្នារកបានកាន់តែច្រើនទៅគឺអ្នកទាំងអស់គ្នានឹងមានឱកាសដើម្បីទទួលបាននៅកាត ឡើងជាមួយនឹងហ្គេមម៉ូបាលលីជែនហ្នឹងគឺយើងឆាតទៅគេឃើញទាំងអស់តែម្ដងអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងការឆាតហ្នឹងគឺយើងត្រូវធ្វើការឆាតតាមទម្រង់នេះអ្នកទាំងអស់គ្នាឃើញម៉ៅខ្ញុំច្អល់លេងនេះកន្លែងគេដាក់សញ្ញាទ្រង់ជ្រុកហើយសាប់ថាយហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាត្រូវធ្វើការទៅសេបែបហ្នឹងទើបយើងធ្វើការខមមិនបានឥឡូវដើម្បីទៅសេអ្នកទាំងអស់គ្នាអាចចូលទៅមើលនៅខាងក្រោមខមម
មួយទៀតមីក្រូពណ៌លឿងហើយយើងធ្វើការផាសចូលចឹងទៀតមកអ្នកទាំងអស់គ្នាចង់បានផាន់កាន់បច្ច្រើនគឺយើងអង្គុយធ្វើចឹងទៅអ្នកទាំងអស់គ្នាព្រោះឲ្យខ្ញុំឃើញជនជាតិគាត់ធ្វើអញ្ចឹងខ្ញុំក៏ធ្វើតាមទៅវាបានមែនអ្នកទាំងអស់គ្នាគឺបានផលមែនអ្នកទាំងអស់គ្នាឃើញហើយផាន់មកខ្ញុំហ្នឹងគឺទទួលបានចំនួន41ផាន់ទាំងខ្ញុំអត់ទាន់បានធ្វើការចូលលេងជាមួយនឹង Mobile Legend ទេអ្នកទាំងអស់គ្នាគឺខ្ញុំគ្រាន់តែធ្វើការឆាតចេះទៅគឺទទួលបានដល់ទៅ41ផាន់បាត់ទៅហើយគឺ easy មែនតើឥឡូវយើងធ្វើការឆាតតទៀតទៅអូខេនេះពេលដែលយើងធ្វើការឆាតដាក់មីក្រូពណ៌លឿងទៅគឺវាឃើញនេះគឺការខមមិនរបស់យើងហ្នឹងsorry គឺការឆាតហ្នឹងឯងគឺឃើញសញ្ញាទ្រង់ជ្រូកហើយ subtype នឹង210ឥឡូវយើងធ្វើការអញ្ចឹងរហូតមកអ្នកទាំងអស់គ្នាហើយចាំយើងចូលទៅឆែកមើលយើងធ្វើឲ្យបានកាន់តែច្រើនគឺកាន់តែល្អនេះគឺពាក្យយើងទៅនេះពេលដែលយើងឆាតទៅគឺវា load ទៅតែម្ដងឥឡូវយើងធ្វើការដាក់ទៀត send ទៅអាកន្លែងនេះនៅពេលដែលយើងធ្វើការផាសទៅគឺវាឃើញតែសញ្ញាទ្រង់ជ្រូកឯតែពាក្យដែលយើងទៅ save ទាំងប្រមាណហ្នឹងគឺវាឃើញទាំងអស់តែម្ដងអ្នកទាំងអស់គ្នាយើងមិនបាច់ភ័យទេចាំវាអស់នាទីនេះខ្ញុំនឹងឲ្យអ្នកទាំងអស់គ្នាមើលម្ដងទៀតអ្នកជមើលអូខេឥឡូវយើងធ្វើការផាសចូលមកនឹងឯងចឹងនៅពេលដែលយើងផាសចូលមកហ្នឹងគឺវាឃើញសញ្ញាទ្រង់ជ្រូក subtype ហើយសញ្ញាទ្រង់ជ្រូកដក210ហ្នឹងតដែលតែដល់ពេលយើងចុចអូខេទៅគឺវាឃើញតែសញ្ញាទ្រង់ជ្រូកឯណាទាំងអស់គ្នាអញ្ចឹងកន្លែងហ្នឹងគឺវាអត់មានបញ្ហាអីទេណាទាំងអស់គ្នាគឺអ្នកទាំងអស់គ្នាចុចពាក្យ send ទៅក៏វាទៅដូចគ្នាដែរនេះគឺការឆាតរបស់យើងហ្នឹងគឺវាទៅហើយតាមពិតទៅពាក្យហ្នឹងគឺជាពាក្យលេខកូដ event carnival ហ្នឹងតែម្ដងណាទាំងអស់គ្នាហើយនៅពេលដែលគេចុចទៅលើឆាតរបស់យើងហ្នឹងបានន័យថាគេជួយមកយើងអញ្ចឹងយើងទទួលបានផាន់ឥឡូវឧទាហរណ៍ថាខ្ញុំចុចទៅលើរបស់គេសិននេះពេលដែលយើងចុចទៅលើឆាតរបស់គេហ្នឹងទៅគឺវានឹង load ឲ្យយើងចុចពាក្យ OK ដើម្បីធ្វើការជួយឲ្យគេទទួលបានផាន់ក៏ប៉ុន្តែខ្ញុំបានធ្វើការជួយគេគ្រប់5នាក់ឯណាទាំងអស់គ្នាអញ្ចឹងក្នុងមួយថ្ងៃគឺយើងធ្វើការជួយហ្នឹងបានតែ5នាក់ទេណាទាំងអស់គ្នាអាចចូលមកកាន់ការឆាតជា public ហ្នឹងមកដើម្បីធ្វើការជួយឲ្យនឹងធ្វើការរកផាន់ឥឡូវយើងចុច cancel មកយើងជួយក៏អត់បានដែរដោយសារតែខ្ញុំវាគ្រប់អស់ហើយក្នុងមួយថ្ងៃគេកំណត់តែប៉ុណ្្នឹងឯងគឺ5នាក់តែបើយើងរកផាន់វិញគឺគេអត់កំណត់ទេឥឡូវយើងចូលមកមើលផាន់របស់យើងមើលកើនអត់អូខេគឺវាអត់ទាន់កើនទេអ្នកទាំងអស់គ្នាអញ្ចឹងពេលខ្លះតើតើមានគេចុចទៅបើផាន់របស់យើងនឹងកើនឥឡូវខ្ញុំទទួលបានលេខ3ឯអ្នកទាំងអស់គ្នាគឺលេខ3សម្រាប់លេខ1គឺ79ផាន់អ្នកទាំងអស់គ្នាជាមួយខ្ញុំព្យាយាមយកលេខ1ឲ្យបានដើម្បីទទួលបានជាមួយនឹងកាត515ពណ៌មាសនេះអាកាតនេះដើម្បីយកទៅ exchange ជាមួយនឹង skin ឥឡូវយើងធ្វើចឹងតទៀតទៅបើសិនជាអ្នកទាំងអស់គ្នាទៅសេខុសគឺវានេះចាញ់ទម្រង់ដូចរបស់គេនេះ
នេះអ្នកទាំងអស់គ្នាគឺចាញ់បែបនេះគឺវាអត់ចាញ់ដូចអ្វីដែលយើង comment ត្រូវឯពេលដែល comment ត្រូវគឺវាចាញ់បែបនេះគឺ515 carnival ហ្នឹងអ្នកទាំងអស់គ្នាតែបើយើង comment ខុសគឺវាអត់ចាញ់ឯងគឺវាចាញ់តែសាប់ថៃហ្នឹងហើយនៅសញ្ញាទ្រុងជ្រុងហ្នឹងតែម្ដងហើយយើងធ្វើការដាក់តទៅយើទៅគឺតាល់តែមានគេចុចនៅអាពាក្យដែលយើងឆាតហ្នឹងតាល់តែមានគេចុចទៅលើឆាតរបស់យើងទៅយើងទទួលបានជាមួយនឹង point ខ្ញុំសាររបងធ្វើប្រហែលជាកន្លះម៉ោងឯអ្នកទាំងអស់គ្នាទទួលបាន41 point ហ្នឹងហើយថៃរបស់ខ្ញុំហ្នឹងគឺខ្ញុំអត់ទាន់បានបំពេញអាកន្លែងយើងឲ្យសញ្ញាមេដាយទៅ enemy ពេលដែលយើងលេងចប់ហ្នឹងគឺអត់ទាន់មានទេហើយការ top up ហ្នឹងក៏ខ្ញុំអត់ទាន់បានធ្វើការ top up ដែរអ្នកទាំងអស់គ្នាខ្ញុំគ្រាន់តែធ្វើការឆាតប៉ុណ្ណឹងក៏ទទួលបាន point ដែរអូខេនេះគឺថៃរបស់ខ្ញុំហ្នឹងគឺអត់ទាន់បានធ្វើការបំពេញទេអ្នកទាំងអស់គ្នាឃើញស្រាប់ហើយគឺទទួលតែ log in daily អាកន្លែងនេះបាន1 point តែប៉ុណ្ណោះអ្នកទាំងអស់គ្នាចុះមិនចឹងអត់ទទួលបានចឹងអ្នកទាំងអស់គ្នាឥឡូវយើងព្យាយាមតទៀតមែនយើង comment ចឹងគឺមែនក្រុមហ៊ុនអ្នកឲ្យយើងទេតាមពិតទៅគឺមានអ្នកលេងដូចគ្នានឹងគាត់ចុចទៅលើការឆាតរបស់យើងហ្នឹងទើបយើងទទួលបានជាមួយនឹង point ហ្នឹងតែម្ដងចឹងយើងចេះតែឆាតទៅដោយសារតែឆាតហ្នឹងគឺមានច្រើនច្បាស់ជាមានគេចុចទៅលើ link របស់យើងហើយយើង comment ឲ្យលឿនទៅគេឃើញឆាតយើងកាន់តែច្រើនគេនឹងចុចឆាតយើងកាន់តែច្រើនហើយអាមេក្រូមួយនេះអ្នកទាំងអស់គ្នាអាចធ្វើការទិញបានមិនបាច់ប្រើ gold ឬក៏កាក់ BP ទេអ្នកទាំងអស់គ្នាគឺយើងប្រើជាមួយនឹងកានអសជីអូខេយើងធ្វើការ send ទៅទៀតទៅនឹងអាចនឹងដើម្បីធ្វើការទិញអាមេក្រូពណ៌ខៀវនេះគឺអ្នកទាំងអស់គ្នាអាចធ្វើការចូលទៅកានកន្លែងនេះ e-sport ហើយនៅកន្លែងនេះ reverse exchange អ្នកទាំងអស់គ្នាចូលមកកន្លែងនឹងមកខ្ញុំធ្វើការទិញវារួចហើយនេះកន្លែងមេក្រូហ្នឹងគឺយើងធ្វើការទិញមីក្រូនឹងមួយគឺវាស្មើនឹង 500k ដុល្លារអញ្ចឹងអ្នកទាំងអស់គ្នាដែលអត់ទាន់មានមីក្រូពណ៌ខៀវហ្នឹងគឺអាចធ្វើការទិញបានតែខ្ញុំអស់ point ទិញបាត់ទៅហើយអ្នកទាំងអស់គ្នានេះអាការដុល្លារហ្នឹងគឺខ្ញុំអស់ហើយតែពេលដែលអ្នកទាំងអស់គ្នាធ្វើការចូលទៅគឺនឹងទទួលបានជាមួយនឹងការដុល្លារហ្នឹង 1,000 តែម្ដងអញ្ចឹងគឺវា easy មែនតើគឺអ្នកទាំងអស់គ្នាចូលមកខាង e-sport ហ្នឹងមកនឹងឃើញកន្លែងគេឲ្យយើងធ្វើការ claim ហើយអូខេអ្នកទាំងអស់គ្នាឥឡូវនេះគឺខ្ញុំទទួលបាន point ហ្នឹងគឺឡើងដល់47ហើយអ្នកទាំងអស់គ្នាគឺយើងគ្រាន់តែធ្វើការឆាតលក្ខណៈបែបហ្នឹងទៅហើយអ្នកទាំងអស់គ្នាធ្វើការព្យាយាមអ្នកកន្លែងឆាតហ្នឹងគឺយើងត្រូវព្យាយាមដូរជាមួយនឹងប្រទេសអ្នកទាំងអស់គ្នាអញ្ចឹងពេលដែលយើងធ្វើការឆាតនេះគឺប្រទេសអីគេទេអ្នកទាំងអស់គ្នាខ្ញុំអត់ដឹងទេតែយើងធ្វើការព្យាយាមទៅអ្នកទាំងអស់គ្នាដាក់ចិនអញ្ចឹងទៅហើយយើងធ្វើការឆាតមកដើម្បីឲ្យអ្នកលេងចិនគេឃើញអ្នកទាំងអស់គ្នាអញ្ចឹងយើងធ្វើការសែនទៅបន្ទាប់ពីចិនអ្នកទាំងអស់គ្នាដូរទៅប្រទេសអីផ្សេងទៀតអញ្ចឹងទៅហ្នឹងហើយយើងដូរទៅទៀតទៅនេះអានេះវាអត់ទាន់ support អញ្ចឹងយើងរក device ណាដែលវា support អ្នកទាំងអស់គ្នាគឺភាសាដែល support ជាមួយនឹង device របស់យើងវាអត់ support ទេ español អត់ support អត់ support ហ្នឹងហើយអញ្ចឹងវា support អ្នកទាំងអស់គ្នាធ្វើការឆាតអញ្ចឹងទៀតទៅហើយយើងសែននិយាយទៅគឺខ្ញុំអង្គុយធ្វើវីដេអូនេះវារៀងយូរដែរអ្នកទាំងអស់គ្នាតែខ្ញុំកាត់ព្យាយាមឲ្យខ្លីកុំឲ្យអ្នកទាំងអស់គ្នាចាំយូរអញ្ចឹងតែអ្នកទាំងអស់គ្នាកុំភ្លេចធ្វើការព្យាយាមបើសិនជាយើងអត់ព្យាយាមទេគឺ point យើងវាអត់ឡើងទេបើសិនជាគ្នាយើងគ្រាន់តែធ្វើការឆាតតែមួយផ្លែតហើយឈប់ធ្វើការឆាតហ្នឹងគឺវាអត់ងាយឡើង point ទេព្រោះអីយើងឆាតនេះគឺយើងឆាតទៅទូទាំងពិភពលោកតែម្ដងដែលគេធ្វើការលេងនៅ Game Mobile Legends ហ្នឹងហើយគេបានធ្វើការឆាតចូលកន្លែង Public អ្នកទាំងអស់គ្នាអញ្ចឹងយើងត្រូវតែធ្វើការឆាតអញ្ចឹងទើបអ្នកទាំងអស់គ្នាទទួលបាន point អូខេយើងដូរភាសាទៀតហើយចាំយើងចូលទៅអត់មើលម្ដងទៀតតើវាឡើង point ឬក៏អត់អូខេយើងចាញ់ទៅហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូមួយនេះដែរគឺខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្្នឹងហើយអ្នកទាំងអស់គ្នាហើយ point មកខ្ញុំពេលដែលខ្ញុំធ្វើវីដេអូឲ្យអ្នកទាំងអស់គ្នាមិញហ្នឹងគឺវា41ឥឡូវវាឡើងបាន47ហើយអញ្ចឹងគឺយើងទទួលបាន6 point បន្ថែមទៀតដោយគ្រាន់តែធ្វើការឆាតចូល public អញ្ចឹងទៅអូខេអញ្ចឹងបើសិនជាគ្នាយកនេះគាត់ចង់ដឹងអីបន្ថែមទៀតក៏អាចធ្វើការ comment សួរនៅខាងក្រោមវីដេអូនេះបានផងដែរហ្នឹងហើយអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្្នឹងសិនហើយអូខេអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយជុំតទៀតបាយបាយ